អ្វីបាត់ជាម៉ាក់មិនទៅប្តឹងសមត្ថកិច្ចឲ្យគេជួយរកហេតុផលឲ្យយើងម៉ាក់ក៏ដឹងដែរថាច្បាប់អាចជួយដោះស្រាយដល់ពួកយើងបានច្បាប់អាចជួយមែនតែទឹកប្រាក់និងអំណាចខ្លាំងខ្លាំងណាស់ក្រដូចជាយើងនេះស៊ូក្តីនឹងគេមិនបានទេកូនត្រូវតែតស៊ូតទៅទៀតអ្វីគ្រប់យ៉ាងកំពុងតែប្រសើរសម្រាប់កូនហើយជាពិសេសគឺដាវុធការពិតដាវុធគឺជាក្មេងម្នាក់ដែលទទួលនៅរឿងរ៉ាវគ្រប់បែបយ៉ាងដើម្បីយកមកដោះស្រាយតើហេតុអ្វីបានជាសម័យខ្លាចទៅជាវិកលចរិតបែបនេះខ្ញុំមិនដឹងច្បាស់លាស់នោះទេតែខ្ញុំគ្រាន់តែដឹងថាអ្នកស្រីសម័យគ្រោះថ្នាក់ចរាចរណ៍បាត់បង់ការចងចាំរហូតដល់ថ្ងៃនេះដាវុធគេស្រឡាញ់កូនមែនទេលោកដាវុធគាត់មានប្រពន្ធរួចទៅហើយគាត់សុំខ្ញុំរៀបការរៀបការមិនបានជាដាច់ខាតមកការលែងលះមិនតាន់មានលិខិតព្រមព្រៀងគ្នានៅឡើយធ្វើឲ្យបងជាអ្នករងចាំតាបងត្រូវរងចាំដល់ពេលណាទៀតបើវានោះចង់លែងអូនឯងទៅហើយកុំខឹងពេកយើងនឹងរួមរស់ជាមួយគ្នាដោយមានសេចក្តីសុខកុំតក់ក៏ហៅពេកសន្សំសន្សំកុំបំបើក្រែងមិនដល់ដោយប្រាថ្នាការលែងលះជារឿងងាយទេប៉ុន្តែការចាយទ្រព្យសម្បត្តិវាជារឿងពិបាកបំផុតចាប់ផ្ដើមរៀងរាល់ព្រឹកជាមួយនឹងដំណឹងថ្មីៗជុំវិញប្រទេសបច្ចុប្បន្នភាពតម្លៃទំនិញនៅលើទីផ្សារនិងខាងលក់ទំនិញនៅចុងថ្ងៃព័ត៌មានអំពីសន្តិសុខសង្គមនិងគ្រោះថ្នាក់ចរាចរណ៍ព្រមទាំងព្រឹត្តិការណ៍ថ្មីៗដទៃទៀតសូមតាមដានទស្សនារៀងរាល់ព្រឹកកម្មវិធីព័ត៌មានអរុនសុស្ដី My TV